ទស្សនិកជនជាទីមេត្រីតំណាងក្រុមចរចាពាណិជ្ជកម្មរបស់ប្រទេសចិននិងសហរដ្ឋអាមេរិកបានពិភាក្សាគ្នាតាមរយៈប្រព័ន្ធទូរស័ព្ទនៅថ្ងៃអង្គារសប្តាហ៍នេះ អបនិយរដ្ឋមន្ត្រីចិនលោកលីវហឺសមាជិកនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីចិននិងជាអ្នកដឹកនាំក្រុមអ្នកចរចាចិនសម្រាប់កិច្ចពិភាក្សាចរចាពាណិជ្ជកម្មបានបើកកិច្ចសន្ទនាតាមទូរស័ព្ទជាមួយអ្នកតំណាងពាណិជ្ជកម្មអាមេរិកលោករ៉ូបឺតអាឡៃថាហ្សឺនិងរដ្ឋមន្ត្រីរដ្ឋនាគារអាមេរិកលោកស្តេវិនមញូឈិននៅព្រឹកថ្ងៃអង្គារសប្តាហ៍នេះនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនស៊ិនហួរនាព្រឹ
ការពង្រឹងពាណិជ្ជកម្មទ្វេភាគីនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចនិងការអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មដំណាក់កាលទី1រវាងចិននិងអាមេរិកទន្ទឹមគ្នានេះភាគីទាំងពីរក៏បានឯកភាពគ្នាឲ្យបង្កើតលក្ខខណ្ឌនិងបរិយាកាសល្អដើម្បីដោះស្រាយលើភាពខ្វែងគំនិតនិងជាពិសេសដើម្បីបន្តឈ្មោះទៅរកការសម្រេចបាននៃកិច្ចព្រមព្រៀងពាណិជ្ជកម្មដ៏ថ្លៃថ្នូររវាងភាគីទាំងពីរផងដែរគូបញ្ជាក់ថាក្រៅពីការលើកឡើងខាងលើនេះទាំងខាងចិននិងអាមេរិកនៅមិនទាន់កំណត់ថាតើត្រូវជួបពិភាក្សាជាថ្មីនៅពេលណាឲ្យប្រកាសនោះឡើយខណៈសហរដ្ឋអាមេរិកនៅក្រោមរដ្ឋបាលដឹកនាំរបស់លោកដូណាល់ត្រាំត្រូវបានគេមើលឃើញថានៅតែបន្តដាក់សម្ពាធកាន់តែខ្លាំងឡើងលើវិស័យពាណិជ្ជកម្មជាមួយចិនជាពិសេសទៅលើក្រុមហ៊ុនបច្ចេកវិទ្យាធំៗរបស់ចិនដែលកំពុងប្រឈមមុខបំរាមនឹងការដាក់ទណ្ឌកម្មជាបន្តបន្ទាប់ដដែល